តែតែកញ្ចនលោកអ្នកកំពុងទស្សនានៅក្នុងកម្មវិធីដំណឹងពេលល្ងាចជម្រាបជូននៅព័ត៌មានជាបន្តពីខេត្តកណ្ដាលអញ្ញាធរខេត្តកណ្ដាលបានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋចាយកចិត្តទុកដាក់នៅក្នុងការគោរពច្បាប់ចរាចរណ៍ច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកឲ្យបានខ្ជាប់ខ្ជួនអាយដាមនៃចរិយអភិបាលរងខេត្តកណ្ដាលអំពាវនាវឲ្យអ្នកបើកបរយានយន្តគ្រប់ប្រភេទចូលរួមអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅវិធានការនានាដែលបានចែងក្នុងច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកដូចជាមិនត្រូវបើកបរហួសល្បឿនកំណត់ចាគោរពសិទ្ធិអតិភិបស្លាកសញ្ញាចរាចរណ៍ប្រកាន់ស្ដាំមិនវ៉ាជែងក្នុងស្ថានភាពគ្រោះថ្នាក់ហើយបើស្រវឹងសូមកុំបើកបរដើម្បីចូលរួមកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍កាត់បន្ថយចំនួនអ្នកស្លាប់អ្នករងរបួសអ្នកពិការនិងការខូចខាតនានាដែលបង្កឡើងដោយគ្រោះថ្នាក់ចរាចរណ៍ការអំពាវនាវនេះធ្វើឡើងក្នុងពិធីផ្សព្វផ្សាយអប់រំស្ដីអំពីច្បាប់សុវត្ថិភាពចរាចរណ៍ផ្លូវគោកនៅមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តកណ្ដាលនៅព្រឹកថ្ងៃទី23កក្កដាដែលមានការចូលរួមពីលោកជំទាវមិនម៉ានវីរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនមន្ត្រីពាក់ព័ន្ធកងកម្លាំងទាំង3ប្រជាពលរដ្ឋនិងអាជ្ញាធរនៅក្នុងក្រុងតាខ្មៅអាយដាមបន្តទៀតថាសុវត្ថិភាពចរាចរណ៍គឺជាផ្នែកមួយយ៉ាងសំខាន់នៃសុខភាពសាធារណៈជាការងារចម្បងដែលទាមទារឲ្យមានការដោះស្រាយជាបន្តខណៈចំនួនមនុស្សស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍នៅតែមានចំនួនខ្ពស់និងកើនឡើងយ៉ាងខ្លាំងជាបញ្ហាចាំបាច់ចំពោះមុខដែលត្រូវរួមគ្នាដើម្បីដោះស្រាយពីព្រោះថាបញ្ហានេះមិនមែនជាភារកិច្ចផ្តាច់មុខរបស់នរណាម្នាក់នោះឡើយលោកមឹងយូលេងប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តកណ្ដាលបានឲ្យដឹងថាគិតត្រឹមពេលនេះមន្ទីរបានចុះបញ្ជីយានយន្តទេសចរចំនួន514គ្រឿងរថយន្តដឹកទំនិញធុនតូចបានចំនួន260គ្រឿងរថយន្តដឹកទំនិញធុនធំបានចំនួន378គ្រឿងរថយន្តដឹកអ្នកដំណើរធុនតូចបានចំនួន71គ្រឿងរថយន្តដឹកអ្នកដំណើរធុនធំបានចំនួន4គ្រឿងទោចក្រយានយន្តបានចំនួន2390គ្រឿងត្រីចក្រយានយន្តបានចំនួន339គ្រឿងបានផ្ដល់បានបើកបរនៅបានយានប្រភេទចកចំនួន1122បានប្រភេទខចំនួន7655បានថ្លៃនៅក្នុងឱកាសនោះដែរលោកជំទាវមិនម៉ានវីរដ្ឋលេខាធិការក្រសួងសាធារណការបានគូបញ្ជាក់ថាគោលបំណងនៃការរៀបចំយុទ្ធនាការអប់រំផ្សព្វផ្សាយនេះគឺដើម្បីការបញ្ញាក់ស្មារតីដល់អ្នកបើកបរផ្លូវអ្នកប្រើប្រាស់ផ្លូវទាំងអស់ជាពិសេសគឺអ្នកប្រើប្រាស់ទោចក្រយានយន្តឲ្យយកចិត្តទុកដាក់និងគោរពច្បាប់ចរាចរណ៍ស្ដីពីចរាចរណ៍ផ្លូវគោកសម្ដៅចូលរួមទប់ស្កាត់និងកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកឲ្យនៅកម្រិតទាបបំផុតលោកជំទាវបញ្ជាក់ថាឆ្នាំ2020នេះគឺរាជរដ្ឋាភិបាលបានកំណត់យកជាឆ្នាំនៃការរឹតបន្តឹងការអនុវត្តច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកដើម្បីជាការទប់ស្កាត់និងកាត់បន្ថយឲ្យបាននៅអតិបរមាកំណើនគ្រោះថ្នាក់ចរាចរណ៍កំណើនអ្នកស្លាប់និងរបួសដោយសារតែគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកដោយបានចាប់អនុវត្តរឹតបន្តឹងការអនុវត្តច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកនេះតាំងពីថ្ងៃទី1ខែឧសភាឆ្នាំ2020តទៅដូច្នេះយើងទាំងអស់គ្នាត្រូវចូលរួមអនុវត្តនៅគោរពច្បាប់ចរាចរណ៍នេះឲ្យបានប្រសិទ្ធភាពដើម្បីជៀសផុតពីការផាកពិន័យធ្ងន់ធ្ងរ